ស្តីសួស្តីអូនវីសួស្តីអេអ្នកនាងអញជិញទៅណាអេអ្នកនាងអញជិញទៅណាយីប្រកាន់លែទេសុំទោសមាសមេបងទឿនតែបងទឿនតែមកពីភ្នំពេញបាត់បាត់ភ្នំពេញចោលនាងវិញបាត់ដំបងឬចាំខ្ញុំកែអ្នកបាត់ដំបងបាត់ដំបងស្រីលណាស់ណោបាត់ដំបងស្រីលណាស់ណោអេអ្នកបងកុំបញ្ជោខ្ញុំមែនក្រុមមុំស្អាតស្អាតមែនណាអេអ្នកបងកុំបញ្ជោខ្ញុំមែនក្រុមមុំស្អាតស្អាតមែនណាកុំលោះសង្ហាខ្ញុំលើគេថាលើគេថាលើគេថាតំលោកនំពេញយ៉ាងម៉េចចេះចេះនំពេញគេជាព្រានារីទេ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 ស្រីថានឹងខោមិនជាសួរកំឡប់នំពេញអេអ្នកនាងអញជិញទៅណាអេអ្នកនាងអញជិញទៅណាយីប្រកាន់លែទេសុំទោសមាសមេបងទើបតែបងទើបតែមកពីភ្នំពេញបាត់បាត់ភ្នំពេញចុះនាងវិញបាត់ដំបងឬចាស់ចាស់ខ្ញុំគឺអ្នកបាត់ដំបងបាត់ដំបងស្រីលណាស់ណោបាត់ដំបងស្រីលណាស់ណោអេអ្នកបងកុំបញ្ជោខ្ញុំមែនក្រុមមុំស្អាតស្អាតមែនណាអេអ្នកបងកុំបញ្ជោខ្ញុំមែនក្រុមមុំស្អាតស្អាតមែនណាលេងកុំលោះសង្ហាខ្ញុំលើគេថាលើគេថាលើគេថាកុំលោះនំពេញយ៉ាងម៉េចចេះចេះខ្ញុំពេញគេជាព្រាមារីទេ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 ស្រីថានឹងខោអរគុណច្រើន